ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាអីយ៉ាកូនធំរឹងដៃជើងបន្តិចប៉ែនចម្រុងប្រឹងយកចិត្តប្រពន្ធហើយបង្ហើបបំណងចង់បានកូនប្រុសម្នាក់ទៀតចាប់តាំងពីកូនស្រីធំរឹងដៃជើងបន្តិចមក វិធីការរូបសង្ហាលោកប៉ែនចម្រុងហាក់បង្ហាញចេតនាលួងលោមប្រពន្ធផ្លៃខុសពីមុនបង្ហោះនៅលើបណ្ដាញសង្គមហ្វេសប៊ុកក្នុងបំណងប្រៀបដូចជាកំពុងលួងយកកូនប្រុសម្នាក់ទៀតមិនបត់បែនច្រើននាំឲ្យខាតពេលវេលាពេលនេះនាងតូច ចម្រុងបេឡាជុតិមាដំណក់ឈាមដំបងរវាងលោកប៉ែនចម្រុងនិងអ្នកនាងហ៊ុនម៉ាណេមានអាយុជាង3ឆ្នាំហើយស្រាប់តែលោកប៉ារូបសង្ហាខាងលើបានបង្ហោះសារសួរទៅភរិយាបណ្ឌលចិត្តត្រង់ៗថាតាំងពីកូនចូលរៀនមកកំឡោះក្រមុំសាជាថ្មី ពោះទំនេរទេសុំផ្ញើកូនប្រុសមួយទៀតបានទេហ៊ុនម៉ាណេនេះមិនមែនជាលើកដំបូងទេដែលលោកប៉ែនចម្រុងបង្ហាប់លើវ៉េសប៊ុកជាសាធារណៈរំលឹកពីគោលបំណងចង់បានប្អូនប្រុសម្នាក់ឲ្យកូនស្រីក្រាន់ប្រឡែងលេងនិងមានបងប្អូនហៅនឹងគេកន្លងមកគេសង្កេតឃើញថា ទោះបីជាប៉ែនចម្រុងមិនមានញឹកការងារសិល្បៈយ៉ាងណាក៏លោកតែងតែឆ្លៀតផ្ដល់ពេលវេលាសម្រាប់គ្រួសារផ្ដល់សុភមង្គលភាពកក់ក្ដៅដល់ប្រពន្ធនិងកូនជានិច្ចបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា